ចង់សួរលោកថាចុះស្រាក្រហមយ៉ាងម៉េចដែរលោកសំបកស្របាាទអខិនតែនសូមជួយពន្យល់ជាតិនៅជាតិស្ករនៅក្នុងខ្លួនឡើងចុះមិននឹងណោព្រោះពេលព្រឹកមុនហូបអាហារខ្ញុំជួសឈាមឃើញ5តែដល់ពេលល្ងាចស្រាប់តែឡើងដល់10ទៅ8តើសញ្ញានេះជាជំងឺទឹកនោមផ្អែមឬទេអរគុណអាចពន្យល់គាត់បានទេបាទដូចខ្ញុំនិយាយមកអញ្ចឹងអ្នកវិទ្យាសាស្ត្របរិញ្ញគេបានសម្រេចត្រូវរើគ្នាគេសម្រេចជាឯកច្ឆន្ទហើយឲ្យតែជាតិអាល់កូហុលឲ្យតែជាតិសូរ៉ាគឺអត់មានផលប្រយោជន៍សម្រាប់រាងកាយបងសំបីតែបន្តិចក៏អត់មានដែរដូច្នេះសូមពីពេលនេះទៅបងប្អូនកុំគិតនៅក្នុងចិត្តថាអូយើងញ៉ាំស្រាទៅជួយឲ្យសម្រួលសរសៃឈាមអីគឺមិនគឺអត់មានទេវាមានគេថាមានផលប្រយោជន៍បន្តិចទួយធ្វើឲ្យយើងសบายគេបដូរអារម្មណ៍របស់យើងបដូរចរិតរបស់យើងតែប៉ុណ្្នឹងទេប៉ុន្តែចំពោះថាឲ្យផលប្រយោជន៍បើសិនជាបងប្អូនយល់ពីខាងផ្នែកវិទ្យាសាស្ត្របងប្អូននឹងមានអារម្មណ៍ថាអាណិតខ្លួនយើងមែនទែនពេលដែលស្រាចូលទៅមួយកែវហើយមួយកែវទៀតកែវហើយចូលមួយកែវទៀតទៅតាមអារម្មណ៍របស់យើងនេះទៅតាមអណ្ដាតដែលយើងវានាំគិតកលលាក់មុខចូលក្នុងខ្លួនយើងហ្នឹងណាដូច្នេះបើសិនជាបងប្អូនអាចមើលឃើញ behind the scene ក្រោយឆាករាងកាយរបស់យើងគ្នាធ្វើការហត់មែនទែនធ្វើការហត់មែនទែនបាទសូមអរគុណបាទព្រោះអ្នកខ្លះគេចូលចិត្តញ៉ាំស្រាគេថាបើមិនមានស្រាគេអត់សប្បាយអខិនតែនសូមជួយពន្យល់ជាតិនៅជាតិស្ករនៅក្នុងខ្លួនឡើងចុះមិននឹងណោព្រោះពេលព្រឹកមុនហូបអាហារខ្ញុំជួសឈាមឃើញ5តែដល់ពេលល្ងាចស្រាប់តែឡើងដល់10ទៅ8តើសញ្ញានេះជាជំងឺទឹកនោមផ្អែមឬទេអរគុណអាចពន្យល់គាត់បានទេបាទចំពោះការដែលរបស់ហ្នឹងពេលព្រលឹមឡើងរបស់ឃើញទៀបពេលល្ងាចរបស់ខ្ពស់ហ្នឹងអាហ្នឹងជារឿងធម្មតាទេកាលណាយើងពេលថ្ងៃនេះញ៉ាំគ្រប់បែបយ៉ាងមិនអញ្ចឹងហើយតែតឡើងហើយហើយដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យវាយល់ច្បាស់ខ្លាំងមែនទែនគួរតែទៅពិភាក្សាជាមួយនឹងដុកទ័រប្រចាំគ្រួសាររបស់យើងដើម្បីគាត់មានវិជ្ជាជីវៈត្រឹមត្រូវគាត់ប្រាប់តាមនេះណាអ្វីដែលខ្ញុំនិយាយជាគួរគួរទេខ្ញុំក៏មិនចូលទៅលម្អិតដែរដូច្នេះសូមហើយបើសិនជាអាចពេលមានលោកសុខការីអីគាត់អញ្ជើញមកយើងអាចសួរគាត់ក៏បានបន្ថែមទៀតក៏បានដែរប៉ុន្តែជម្រើសល្អបំផុតបាទសិនជាបងប្អូនឃើញអញ្ចឹងគួរតែទៅពិភាក្សាជាមួយដុកទ័រហើយសុំយោបល់របស់គាត់ថាយើងត្រូវធ្វើយ៉ាងម៉េចមិនជំងឺលើសទឹកលើសទៅជាតិស្ករហ្នឹងមនុស្សច្រើនណាស់ដែលមានហើយយើងកុំគិតថាអូយើងកាលណាទឹកនោមផ្អែមឬក៏លើសជាតិស្ករជីវិតហ្នឹងដូចជាអស់ន័យហើយអីចឹងសូមបងប្អូនកុំយល់ច្រឡំរឿងហ្នឹងហើយកុំនឹកឃើញថាអូទឹកនោមផ្អែមប្រហែលជារស់បានយូរទេអីចឹងណាបងប្អូនយល់ច្រឡំមកកន្លែងហ្នឹងគេធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងកាន់តែធ្លាក់ចុះកាន់តែជំងឺកាន់តែងាយនឹងកើតឡើងជំងឺទឹកនោមផ្អែមមួយជំងឺលើសឈាមពីរពីមុនគេជាជំងឺមួយគេហៅថាជំងឺអ្នកមានឬក៏ជំងឺមួយពិបាកព្យាបាលប៉ុន្តែចំពោះសម័យកាលនេះជារឿងមួយគេថា easy បើសិនជាយើងស្ដាប់តាមដុកវិជ្ជាបញ្ជាវិជ្ជាបណ្ឌិតប្រាប់យើងយើងធ្វើគឺថារស់ដោយគេដោយឯងហើយគឺថាសុខភាពរបស់យើងនឹងល្អមែនទែនអត់បញ្ហាទេដូច្នេះទឹកនោមផ្អែមលើសឈាមបងប្អូនកុំខ្វល់គឺអត់បញ្ហាទេប៉ុន្តែត្រូវតែប្រតិបត្តិកុំឲ្យអណ្ដាតជាមួយចិត្តយើងនឹងវានាំមកគិតផលលាក់មុខចូលក្នុងខ្លួនយើងបន្ថែមទៀត
បាទបាទអរគុណអរគុណសូមបន្តអានរសេណារសិនរូម៉ានីរូម៉ានីឆនអាចជួយចូលអាចចូល app BMI calculator នឹងអាចគុណនីរកឃើញយ៉ាងបានស្រួលបាទអរគុណច្រើនបាទបងស្រីជំរាបសួរលោកទាំងពីរអរគុណច្រើនដែលបានចែករំលែកចំណេះដឹងដល់សង្គមខ្មែរយើងខ្ញុំនឹងអនុវត្តតាមសូមអរគុណបាទអរគុណច្រើនអរគុណបាទហើយដែលសូមអនុមោទនាហើយអ្នកនឹងទទួលបានជោគជ័យហើយនឹងមានអារម្មណ៍ free fresh ដូចខ្ញុំចឹងខ្ញុំប្រាប់គឺថាល្អមែនទែនហើយកុំចាំថ្ងៃស្អែកបាទអរគុណទីពេលហ្នឹងទៅហើយបើសិនជាមានប៊ិចយើងគួរតែ note ព្រមព្រៀងមកអឺឥឡូវទី1យើងត្រូវធ្វើអីទី2ធ្វើអីទី3ធ្វើអីព្រោះហើយយើងចាំប្រតិបត្តិដូចខ្ញុំសូមនិយាយបន្តិចកន្លែងនេះបងអឺដូចអ្នកខ្លះខំទៅទិញគេហៅថាទៅជីវគេហៅព្រះត្រៃបៃតងបោះព្រះពុទ្ធណាអឺយកមកចំការតម្កល់នៅផ្ទះចំការទៅយកទៅជូននៅវត្តទៅអីចឹងណាហើយទៅថ្វាយអង្គមប៉ុន្តែមិនដែលមិនដែលមិនដែលអានទេមានន័យស្មើនឹងសូន្យហើយការដែលខ្ញុំប្រាប់ពីលើដល់ក្រោមមិញហ្នឹងណាគឺពិតជាមានន័យខ្លាំងមែនទែនបើសិនជាបងប្អូនដែលមានចំណាប់អារម្មណ៍យកទៅអនុវត្តហ្នឹងណាបើសិនជាបងប្អូនយកទៅអនុវត្តបងប្អូននឹងទទួលបានជោគជ័យហើយ feel មានអារម្មណ៍ថាស្រស់ស្រាយជាងការខំខ្លួនយើងយើងអត់ដឹងថាយើងឈឺអីហើយដល់ពេលយើងចេះសង្ស័យសង្ស័យធ្វើឲ្យយើងថប់ប្រមល់កាលណាថប់ប្រមល់យើងធ្វើស្អីក៏អត់បានដែរដូច្នេះដោះស្រាយត្រូវវែកអធិកោលាក់មុខនៅក្នុងខ្លួនយើងចេញឲ្យអស់យើងមានអារម្មណ៍ថាក្នុងផ្ទះយើងអត់មានសត្រូវនៅក្នុងផ្ទះយើងទេយើងរស់ដោយសុខដុមរមនាបាទហើយបើសិនជាស្ដាប់ចឹងហើយបើសិនយើងមិនយកអនុវត្តគោលស្មារតីនឹង0អត់បានប្រយោជន៍អីដែរអូខេអរគុណឥឡូវនឹងដល់អ្នកចិត្តខាងពិសេសឯងហើយយូលិនដាឌូស្គាល់អត់អាយដលបានកាន់ប្រចាំ SK បាទនឹងគាត់ថាម៉េចទេអញ្ចឹងបានជារៀងនៅស្អាតអូសំអប់នៅតែសង្ហាស្លាក់ស្អាតហើយនរណាទេថាឲ្យលោកដុកទ័រតែខ្ញុំយកទៅស្អាតហ្នឹងណាអូខេសូមបន្តទៀតឈឿមជាកូនកសិករស្រុកខ្មែរគេចូលចិត្តដុសពោះខ្លាំមែនគេថាចូលចិត្តពោះអូខេអឺយូលិនដាដែរក៏ថាបាញ់មែនបើគាត់សេក៏ថាបាញ់មែនហើយគឺរូបខ្ញុំផ្ទាល់ក៏ថាយើងនិយាយពីរឿងខាត់ហ្នឹងក៏ថាយើងថាឲ្យគាត់ហ្នឹងបើសិនជាដឹងថាខ្លួនឯងព្រមទទួលថាខ្លួនឯងធាត់អាហ្នឹងយើងនៅមានផ្លូវកែអ្នកខ្លះអត់ទទួលស្គាល់អាហ្នឹងគេបាទចូលអ្នកដែលខ្ញុំនិយាយថាមិនព្រមហ្នឹងដូច្នេះកាលណាដែលយើងព្រមយើងទទួលស្គាល់ថាពោះយើងរឿងធំយើងត្រូវហាត់ប្រាណថែមយើងត្រូវបញ្ចុះសម្រក់ទម្ងន់ហ្នឹងណាយើងត្រូវព្រមទទួលនឹងការពិតបាទអរគុណអានាងាអានាងឯងមិនទាន់ធាត់នៅឡើយទេព្រោះមានអានាងឯងធំហើយមានក្បាលពោះធំទេអត់អីខ្ញុំសុំផើទៅចុះអូខេអរគុណមានតាមវិធីដែលធ្វើឲ្យ BMI ហ្នឹងយើងបុកដកគុណចៃទៅក៏នៅស្តង់ដារដែរព្រោះយើងខ្ពស់ដូច្នេះរាងដែលយើងខ្ពស់យើងឃើញយើងមានយើងប៉ុណ្ណឹងអញ្ចឹងយើងស្មានថាក្នុងចិត្តយើងដូច្នេះអ្វីដែលខ្ញុំប្រាប់នៅពេលនេះ BMI ហ្នឹងគឺសំខាន់មែនទែនលោកអសតកាឲ្យគាត់ពន្យល់ឲ្យពន្យល់ទៀតលើកនេះបាទខ្ញុំយកមកបញ្ជាក់លើកចំក្រោយដើម្បីឲ្យដឹងកាន់តែច្បាស់ទៅខ្ញុំក៏ចេះតាមលោកអសុទ្ធការីដែរអរគុណលោកអសុទ្ធការីយូលិនដាគាត់មិនដោះពោះទេខ្ញុំតាមខ្ញុំមើលណាព្រោះគាត់មានធំយេបាទអូខេអរគុណច្រើនសារ៉ាមែនអត់ដែលឃើញ
គាត់សោះមកពីបូនចិត្តទៅចូលបានពីរដងបាទអរគុណអូខេអរគុណច្រើនដែលបានស្គាល់ឥឡូវបានស្គាល់ហើយគាត់ជាតារាថ្មីមួយកំពុងតែលេចនៅលីវរដ្ឋវីកតូរីតែម្ដងបាទអូខេសូមបន្តយូលិនដាអ៊ូឌូលោកពូសើចខ្ញុំមែនទេបន្តកែអពិនដឹងមែនទេដឹងតែខ្ញុំសើចនឹងគាត់ខមមិនហ្នឹងអូខេអរគុណហ៊ុនថាលីសូមអរគុណលោកវិជ្ជាបណ្ឌិតពន្យល់បានក្បោះក្បាយល្អណាស់បាទអរគុណបាទអឺNavi Heng Heng thank you uncle and brother for excellent topic បាទអរគុណច្រើនបាទចូលចិត្តយើងនឹងបន្តតទៅទៀតដើម្បីសុខភាពបាទបើសិនជាបងប្អូនយល់ថា topic មួយនេះ excellent មានសារៈសំខាន់ខ្ញុំជឿថាបាទជាមានប្រយោជន៍ដល់បងប្អូនមែនហើយនេះដូចខ្ញុំនិយាយអញ្ចឹងយើងចម្រាញ់យកខ្ទិះហ្នឹងចម្រាញ់យកខ្ទិះហ្នឹងហើយយើងត្រូវចាប់ផ្ដើមពីពេលហ្នឹងទៅបើសិនយើងមិនចាប់ផ្ដើមទេយើងនៅតែសង្ស័យហើយហានិភ័យណាស់ចំពោះអនាគតរបស់យើង plan របស់យើងម្នាក់យើងម្នាក់ម្នាក់សុទ្ធតែមានគម្រោងទៅខាងមុខគ្រប់បែបយ៉ាងមែនណាបាទទោះបីតែអាយុ80 90ហើយហ្នឹងនៅមានជីវិតគឺនៅមានសង្ឃឹមកាលណានៅមានជីវិតនៅមានសង្ឃឹមដូច្នេះយើងត្រូវថែសុខភាពរបស់យើងដើម្បីឲ្យយើងសម្រេចនូវសេចក្តីសង្ឃឹមរបស់យើងណាបាទអូខេអ្វីដែលខ្ញុំនិយាយថ្ងៃនេះគឺជាការសរុបយ៉ាងខ្លីសង្ខេបយើងខំខំធ្វើយ៉ាងខ្លីមែនប៉ុន្តែมันបានខ្លីទេគឺអនឡាញវិញអនឡាញប៉ុន្តែអត់អីទេបងប្អូនកាលណាដែលបានចូលទស្សនាហើយយើងគួរតែខ្ញុំសុំអរបងប្អូនវិញបើសិនជាបងប្អូនយល់ថានេះជាការត្រូវសូមបងប្អូនចាប់អនុវត្តទៅគុំឲ្យដូចប្រពុតគាត់បន្ទោសយើងថាការប្រមាថការដែលយើងប្រមាថនឹងធ្វើឲ្យយើងมันបានជោគជ័យគ្រប់បែបយ៉ាងដូច្នេះយើងគួរតែចាប់ផ្ដើមពីស្អែកទៅចាប់ផ្ដើមអនុវត្តបាទហើយអ្វីដែលខ្ញុំប្រាំនៅថ្ងៃនេះអ្វីដែលខ្ញុំរៀបចំនៅថ្ងៃនេះគ្រាន់តែជាគោលទេដើម្បីឲ្យបងប្អូនចាប់ផ្ដើមធ្វើហើយអ្វីដែលដើម្បីឲ្យបងប្អូនមានបញ្ញាយើងសតិយើងគ្រាន់តែដឹងថាយើងឈឺនេះឈឺនោះប៉ុន្តែបញ្ញាដើម្បីឲ្យយើងកើនបញ្ញាសូមអញ្ជើញបងប្អូនតាមដានSK កម្មវិធី SK ដែលមានលោក SK ជាមួយនឹងលោកអសុទ្ធការី Richard Lim របស់យើងហ្នឹងគឺថាគាត់មានចំណេះដឹងជ្រៅជ្រះខ្លាំងមែនទែនហើយគាត់មានការអាប់ដេតរាល់អាទិត្យពីរដ្ឋាភិបាលអូស្ត្រាលីដែលគាត់ត្រូវតែប្រជុំជាមួយផ្នែកវិទ្យាសាស្ត្រដូច្នេះផ្នែកអសុទ្ធសាស្ត្រដូច្នេះគេអាប់ដេតនៅដំណឹងអ្វីផ្សេងផ្សេងដូច្នេះអ្វីដែលលោកលើកប្រធានបទមករាល់សប្តាហ៍ម្ដងហ្នឹងត្រង់តែជាប្រធានបទមួយជួយចម្រើននៅបញ្ញាបងប្អូនទេប៉ុន្តែក្នុងពេលដែលគាត់និយាយនៅ topic ហ្នឹងបងប្អូនអាចសួរនៅចែករំលែកនៅចំណេះដឹងឬក៏សួរគាត់មានបញ្ហាសួរគាត់ទៅគាត់រីករាយនឹងប្រាប់ណាហើយបើសិនជាបងប្អូនមិនសួរគាត់ក៏អត់មានស្អីនឹងជួយបងប្អូនដែរដោយពាក្យគេថាចេះមិនដល់ឆ្មោមិនកើតសូមកុំយកពាក្យនឹងយកដាក់ខ្លួនទៀតអ្វីដែលយើងសួរអ្វីដែលយើងមិនចេះអ្វីដែលយើងមិនដឹងដូច្នេះយើងត្រូវសួរយើងត្រូវបើកចិត្តសួរលោកអសុទ្ធការីគាត់យល់កាលណាដែលយើងមិនដឹងហើយមិនគាត់សួរហើយកាលណាសួរកុំខ្មាស់អៀនឬសួរយើងមានបញ្ហាអីសួរទៅដើម្បីគាត់ជួយប្រាប់ហើយគាត់រីករាយនឹងប្រាប់គាត់មានមោទនភាពនឹងប្រាប់បងប្អូនដូច្នេះសូមបងប្អូនមានបញ្ហាអីសូមតាមដានសូមអរគុណបាទអរគុណច្រើនជាបណ្ដាំរបស់ខ្ញុំសូមបងប្អូនមេត្តាកុំញ៉ាំច្រើនច្រើនពេកហើយក៏សម្រានឲ្យបានច្រើនដូចខ្ញុំឯងគួរតែទេញឲ្យបានច្រើនពេកគ្រប់ដែរអូខេហើយខ្ញុំក៏
ប្រឹងញ៉ាំឲ្យឡើងគីឡូដែរតែវាមិនព្រមឡើងអរគុណច្រើនជម្រាបលាហើយសូមសុខភាពបងប្អូនដែលបានចូលរួមនៅល្ងាចនេះអ្នកដែលមិនបានចូលរួមសូមឲ្យមានសេចក្តីសុខនិងសុខភាពល្អសុខភាពល្អដូចតទៅបាទជាពិសេសសូមបងប្អូនសូមមានសេចក្តីសុខហើយនឹងរបររកស៊ីឲ្យបានរលូនទាំងអស់គ្នានិងបងប្អូននិងក្មួយស្រីយូលីនដាឌូសូមឲ្យមានជោគជ័យណាសូមអូខេគុណណៃអូខេបងបានអិននិងអ្នកទាំងអស់គ្នារាត្រីសួស្តីជម្រាបលាបាទជម្រាបលាបាទជម្រាបលាបង